សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខាងអុកទូស្ទ័រសូមធ្វើការបង្ហាញនូវព័ត៌មានលំអិតបន្ថែមទៀតអំពីរ៉ូបូតសម្រាប់ផ្ទះដែលឆ្វាយប្រវត្តិម៉ូដែលថ្មីសម្រាប់ឆ្នាំ2022គឺ Model M200 ដែលមានសមត្ថភាពលើសពីម៉ាស៊ីនសេរីម៉ូដែលមុនត្រង់ថាវាអាចខ្ចាក់សំណាមចូលទៅក្នុងធុងសំណាមបានដោយខ្លួនឯងអញ្ចឹងនេះគឺជាធុងធូលីនៅពេលដែលម៉ាស៊ីននឹងវាបានរត់សម្អាតនៅជុំវិញផ្ទៃបន្ទប់មួយនឹងហើយអញ្ចឹងនៅពេលដែលយើងដាក់ឲ្យម៉ាស៊ីនធ្វើការហើយយើងហាងម៉ាស៊ីនចូលផ្ទះវាវិញទៅហើយពេលហ្នឹងគឺធុងសំណាមរបស់ម៉ាស៊ីននឹងគឺវានឹងបូមសំណាមដែលម៉ាស៊ីននឹងបានបូមចូលក្នុងធុងធូលីហើយម្ដងគឺវានឹងបូមចេញពីក្នុងតួម៉ាស៊ីននឹងម្ដងទៀតដើម្បីខ្ចាក់ចូលទៅក្នុងធុងសំណាមបានដោយខ្លួនឯងផងដែរហើយម៉ាស៊ីនគឺបានបូមសម្រាមចេញពីក្នុងតួម៉ាស៊ីនហើយយើងមើលធុងតលីវិញគឺធុងសម្រាមហ្នឹងវាបានបូមអាតលីកំទេចតលីដែលយើងបានឃើញមុនហ្នឹងចេញពីធុងតលីហ្នឹងចេញអស់ហើយហើយនេះគឺជាធុងសម្រាមរបស់ម៉ាស៊ីនហ្នឹងគឺមានកន្លែងបិទបើកដើម្បីកុំឲ្យហុយហើយសម្រាប់ធុងសម្រាមហ្នឹងវិញវាមានចំណុះលោទៅដល់3លីត្រអញ្ចឹងវាអាចផ្ទុកតលីបានច្រើនមែនទែនអញ្ចឹងបងបងបាក់ចំណាយពេលច្រើនដងសម្រាប់ការយកសម្រាមហ្នឹងទៅចាក់ចោលនេះគឺជារបៀបដែលយើងដាក់ប្រទេសជូតបើកណីថាបងចង់ឲ្យម៉ាស៊ីនហ្នឹងធ្វើការជូតសម្អាតផ្ទះបងគឺយើងគ្រាន់តែប្រើដៃ2ចុចនៅកន្លែងសងខាងមួយហ្នឹងទៅគឺដាក់ឬក៏ដោះប្រទេសជូតនឹងបានតែនេះ